ระองจันเตมุนีนิมนต์เฟตุสนักเกตอมปีวัฒนาเพียบปุตตะสกอลเซลัยพระไซหมุนีริจีนังทวายปัจจัยมวยมุนปีปอนปรามรอยดลาดอลสำนักพระมหาสังเครียบุครีอันใบอภิวัตปุตติกะศักษาโรเวดาตึกสปริงโบโกรูจิตไอเอ็มสระตุนสระสายแบบทอมมจิตสำนักมหาสังเครียบุครีព្រះសកលវិទ្យាធិការនៃពុទ្ធិកសកលវិទ្យាល័យព្រះសីហមុនីរាជាបានយាងដំណើរនិងនិមន្តព្រះអង្គធម្មវណ្ណវេស័យចន្ទមុនីទស្សនកិច្ចនិងមានបរិជ្ជបន្ទូលសំណេះសំណាលពីវឌ្ឍនភាពរបស់ពុទ្ធិកសកលវិទ្យាល័យព្រះសីហមុនីរាជាខណៈដែលព្រះអង្គចន្ទមុនីចូលបង្គំគាល់និងថ្វាយបច្ច័យ 12,500 ដុល្លារសម្រាប់ប្រើប្រាស់ក្នុងពុទ្ធិកសកលវិទ្យាល័យព្រះសីហមុនីរាជាពិធីចូលក្រាបបង្គំគាល់សំណេះសំណាលនិងថ្វាយបច្ច័យនេះធ្វើឡើងនៅព្រឹកថ្ងៃទី14ខែមករាឆ្នាំ2024ដោយសម្ដេចព្រះមហាសង្ឃរាជបូក្រីព្រះសកលវិទ្យាធិការនៃពុទ្ធិកសកលវិទ្យាល័យព្រះសីហមុនីរាជាបានបរិជ្ជាអនុញ្ញាតទទួលព្រះអង្គធម្មវណ្ណវេស័យចន្ទមុនីចូលថ្វាយបង្គំគាល់សម្ដែងការគោរពនិងសំណេះសំណាលអំពីវឌ្ឍនភាពនៃពុទ្ធិកសកលវិទ្យាល័យព្រះសីហមុនីរាជាក្នុងពិធីក្រាបបង្គំគាល់នេះព្រះអង្គចន្ទមុនីបានសម្ដែងការកោតសរសើរនឹងសាទរពីភាពជោគជ័យដែលកើតចេញពីការយកប្រតិទុកដាក់ខិតខំអភិវឌ្ឍរបស់សម្ដេចជាអម្ចាស់ព្រះមហាសង្ឃរាជបូក្រីហើយឆ្លៀតក្នុងឱកាសនេះព្រះអង្គចន្ទមុនីមានសទ្ធាជ្រះថ្លាថ្វាយបច្ច័យកសាងចំនួន 10,000 ដុល្លារសម្រាប់បន្តការអភិវឌ្ឍសកលវិទ្យាល័យនិងបច្ច័យចំនួន 2,500 ដុល្លារសម្រាប់ទិញកៅអីឲ្យនិស្សិតអង្គុយសិក្សានៅពុទ្ធិកសកលវិទ្យាល័យព្រះសីហមុនីរាជានេះតែកំពុងមានការខ្វះខាតផងនោះប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ